ាក្យទី16បន្លាយឲ្យខ្លាចពាក្យនយោបាយពាក្យថាធ្វើនយោបាយឬជាអ្នកនយោបាយគឺត្រូវបានប្រជាពលរដ្ឋចាប់ទុកថានេះគឺជាទួលនីតិរបស់ពួកស្ដេចនិងពួកអ្នកធ្លាប់មានពូជពងជាមន្ត្រីតែមិនមែនសម្រាប់ប្រជាពលរដ្ឋសាមញ្ញទេតាមពិតនយោបាយគឺជាសិល្បៈនៃជីវិតការរស់នៅការហូបចុកការសម្ដែងកាយវិការការនិយាយស្ដីនិងរូបភាពដទៃទៀតនៃជីវិតប្រចាំថ្ងៃរបស់មនុស្សគឺសុទ្ធសឹងជានយោបាយទាំងអស់តែសង្គមខ្មែរនិងជាពិសេសអ្នកដឹកនាំខ្មែរបានឲ្យនិយមន័យពាក្យនយោបាយយ៉ាងចង្អៀតត្រឹមតែជានយោបាយដឹកនាំប្រទេសជាតិតែប៉ុណ្ណោះតាមពិតអ្វីត្បិតតែនយោបាយមិនមែនជាអាជីពរបស់មនុស្សគ្រប់គ្នាតែនយោបាយគឺជាកាតព្វកិច្ចរបស់ពលរដ្ឋគ្រប់រូបពលរដ្ឋគ្រប់រូបគឺមានកាតព្វកិច្ចរបស់ខ្លួនចូលប្រឡូកក្នុងកិច្ចការនយោបាយដឹងឮពីនយោបាយនិងរៀបចំខ្លួនធ្វើជាអ្នកនយោបាយប្រសិនបើខ្លួនមានចំណង់ចំណូលចិត្តក្នុងរឿងនយោបាយប្រឡូកក្នុងកិច្ចការនយោបាយបានកាន់តែច្រើនគឺមានឱកាសយល់ដឹងអំពីនយោបាយកាន់តែច្រើនហើយព្រមទាំងអាចបញ្ចេញនូវសមត្ថភាពរបស់ខ្លួនដើម្បីជួយស្រោចស្រង់ស្ថានភាពស្រុកទេសរបស់យើងឲ្យបានធូរស្រាលឬរួចផុតពីអាណានិគមបរទេសឈ្លានពានផងដូច្នោះកិច្ចការនយោបាយមិនមែនសម្រាប់តែអ្នកដឹកនាំទេតែជាសំខាន់នោះគឺសម្រាប់យើងទាំងអស់គ្នាជាពលរដ្ឋដែលជាកោសិការបស់រដ្ឋតែពួកស្ដេចនិងពួកដែលធ្លាប់ធ្វើជាមន្ត្រីបានយកពាក្យនយោបាយនេះមកបន្លាចពលរដ្ឋប្រុសស្រីមិនឲ្យយកខ្លួនវាទេគឺព្រោះតែពួកគេខ្លាចពលរដ្ឋគ្រប់គ្នាបានដឹងបានឮនិងបានស្គាល់ច្បាស់ពីនយោបាយរួចហើយនាំគ្នាមានចិត្តឆ្ងល់ច្រើននិងក្លាហានសួរពីរបៀបរបបដឹកនាំរបស់មេដឹកនាំពុករលួយនិងប្រតិការទាំងនោះដូច្នោះហើយបានជាគេនាំគ្នាមិនឲ្យពលរដ្ឋធ្វើនយោបាយឬក៏មិនឲ្យពលរដ្ឋចង់ដឹងចង់ឮពីនយោបាយកាលណានរណាម្នាក់ប្រឡូកក្នុងកិច្ចការសង្គមប្រឡូកជាមួយពលរដ្ឋជួយពង្រឹងការអនុវត្តច្បាប់ឬក៏ជួយពង្រឹងចំណេះដឹងរបស់ពលរដ្ឋឲ្យយល់ដឹងពីសិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួននោះគេតែងតែភ្ជាប់ភារកិច្ចនិងសកម្មភាពអ្នកទាំងនោះថាជាអ្នកនយោបាយហើយជានិច្ចកាលពួកអ្នកកាន់អំណាចតែងតែគម្រាមកំហែងសម្លាប់ដោយមិនរើសមុខទេចំពោះអ្នកណាឬក្រុមណាដែលមិនជួយលាក់បាំងអំពើអាក្រក់របស់ខ្លួនការគម្រាមកំហែងនេះបានធ្វើឲ្យជីវិតរស់នៅរបស់ពលរដ្ឋខ្មែរបង្ខំខ្លួនចាកឆ្ងាយពីការធ្វើនយោបាយឬសកម្មភាពនយោបាយគ្រាន់តែប៉ុណ្ណឹងបានធ្វើឲ្យពួកអ្នកកាន់អំណាចផ្ដាច់ការអ្នកដឹកនាំរដ្ឋនិងពួកស្ដេចចំណេញយ៉ាងច្រើនគឺថាក្នុងទួលនីតិជាអ្នកដឹកនាំនយោបាយគ្មានពលរដ្ឋណាម្នាក់ហ៊ានចេញមុខមកធ្វើសកម្មភាពប្រកួតប្រជែងជាមួយខ្លួនឡើយព្រោះពលរដ្ឋទាំងអស់សុទ្ធតែខ្លាចពាក្យថានយោបាយឬធ្វើជាអ្នកនយោបាយគ្រប់គ្នាអស់ទៅហើយគេយកពាក្យនយោបាយមកបន្លាចកូនខ្មែរដើម្បីទុកឱកាសឲ្យកូនយួនដែលកើតក្នុងស្រុកខ្មែរធ្វើនយោបាយជំនួសខ្មែរគេមិនឲ្យព្រះសង្ឃខ្មែរចេញមកធ្វើនយោបាយតែបើសង្ឃអាយ៉ងយួនគេអនុញ្ញាតឲ្យធ្វើបម្រើនយោបាយពួកយួនដូច្នោះបើខ្មែរមិនធ្វើនយោបាយសម្រាប់បម្រើខ្មែរទេនោះយួនពិតជាមានឱកាសច្រើនធ្វើនយោបាយដើម្បីឈ្លានពានខ្មែរនិងបម្រើផលប្រយោជន៍យួនសារជាតិអ្នកធំខ្មែរសារជាតិស្ដេចអ្នកដឹកនាំនិងអ្នកធំខ្មែរតាំងពីក្រោយការបែកបាក់សម័យអង្គរមកគឺជាសារជាតិនៃមនុស្សអាយ៉ងមនុស្សអាយ៉ងដែលមានឱកាសក្លាយជាស្ដេចក្លាយជាអ្នកដឹកនាំនិងក្លាយជាមន្ត្រីទាំងនោះគឺពិតជាមិនដឹងថាទួលនីតិរបស់ខ្លួនជាស្ដេចជាអ្នកដឹកនាំនិងជាមន្ត្រីមានការទទួលខុសត្រូវអ្វីខ្លះនោះទេអ្វីដែលពួកគេដឹង
គឺជាការសប្បាយរំរែកសែកជ្រៀងផឹកស្រានិងអោបស្រីឆ្លងពីទំលាប់អាស៊ីដែលមានវប្បធម៌ចំណាស់នៅក្នុងតំបន់អ្នកធំខ្មែរគឺមិនខុសពីអ្នកធំចិនអ្នកធំជប៉ុននិងអ្នកធំនៃជាតិដទៃទេគឺមានប្រពន្ធច្រើនមានស្រីកំណាន់រាប់មិនអស់និងមានកូនក្រៅខោរាប់ភ្លេចបើទោះបីជាខ្មែរមានប្រពៃណីប្តីមួយប្រពន្ធមួយតែប្រពៃណីនេះมันអាចឈ្នះកម្លាំងកណ្ដាហាឬអាចចងជាប់ចរិតបែបអន្តពាលដែលពួកស្ដេចនិងពួកមន្ត្រីនោះឡើយស្ដេចមានអគ្គមហេសីតែម្នាក់តែមានអ្នកម្នាងនិងស្នំបម្រើរាប់រយនាក់សម្រាប់បម្រើតណ្ណាហាឲ្យស្ដេចតែម្នាក់ដើម្បីឲ្យពលរដ្ឋគោរពស្ដេចខ្មែរគឺពិតជាមានមហេសីដើមឬក៏ប្រពន្ធទី1ជាខ្មែរតែមហេសីទី2ទី3ទី4និងបន្តបន្ទាប់គឺមិនមែនខ្មែរសុទ្ធទេពួកនោះគឺជាកូនក្រមុំយួនឬក៏ជាកូនថៅកែយួនដែលលើកឲ្យស្ដេចខ្មែរដើម្បីយកផ្លូវរកស៊ីនិងឆ្លៀតបញ្ចុកបញ្ស៊ីឲ្យស្ដេចវង្វេងដើម្បីយកឱកាសបញ្ជាញាក់បន្ទាត់នយោបាយនិងការដឹកនាំនៅពីក្រោយខ្នងតាមការមើលឃើញជាក់ស្ដែងនិងតាមកំណត់និពន្ធរឿងព្រេងនិងនិទានកថាប្រពន្ធដើមរបស់ស្ដេចគឺមិនសូវមានសិទ្ធិអំណាចទេហើយក៏មិនចេះល្បិចកិច្ចកលអ្វីដែរតែជាមេដាជាតិគួរឲ្យគោរពចំណែកឯមហាសីចុងឬប្រពន្ធចុងឬក៏ជាស្នំឯកកំណាន់ចិត្តរបស់ស្ដេចសុទ្ធតែជាមនុស្សពោពេញដោយល្បិចកិច្ចកលល្មមលុតលុនអំណាចមានមហិច្ឆតានិងយកតួនាទីបម្រើឲ្យក្រុមមនុស្សក្បត់តួយ៉ាងដូចស្ដេចសីហនុមានប្រពន្ធជាជនជាតិខ្មែររាប់មិនអស់តែនៅចុងបញ្ចប់ជាប់ជាមួយនាងមនិចដែលជាស្រីយួនកាត់អឺរ៉ុបទៅវិញចំណែកមន្ត្រីនិងអ្នកធំខ្មែរក៏មានសារជាតិនិងចរិតមិនខុសពីស្ដេចខ្មែរដែរមន្ត្រីទាំងនោះគឺសុទ្ធតែរៀបការប្រពន្ធដើមជាជនជាតិខ្មែរតែមានប្រពន្ធចុងនិងស្រីកំណាន់សុទ្ធតែជាជនជាតិយួនយុទ្ធសាស្ត្រយួនដើម្បីលេបត្របាក់យកដីខ្មែរគឺអនុវត្តតាមវិធីសាស្ត្រចាប់យកត្រីធំគម្រាមត្រីតូចត្រីធំដែលពួកយួនសម្ដៅគឺក្រុមស្ដេចនិងមន្ត្រីដូច្នោះនុយដែលងាយស្រួលតាក់យកពួកស្ដេចនិងមន្ត្រីគឺស្រីស្អាតនិងស្រាឆ្ងាញ់សមរភូមិយកស្រីតាក់ស្នែនិងយកស្រាតាក់ចិត្តគឺពិតជាទទួលបានជោគជ័យដោយការគ្រងទុករបស់យួនព្រោះតែសារជាតិពួកស្ដេចនិងពួកអ្នកធំខ្មែរគ្មាននរណាម្នាក់ឲ្យតម្លៃជាតិធំជាងតម្លៃស្រីទេទឹកដីមួយចំហៀងនគរឬមួយខេត្តយកស្ដេចធ្វើការដោះដូរត្រឹមស្រាមួយហោតិនឬស្រីស្អាតម្នាក់តែប៉ុណ្ណោះគឺគ្រប់គ្រាន់ហើយតើមូលហេតុអ្វីបានជាស្ដេចខ្មែរអ្នកដឹកនាំខ្មែរនិងមន្ត្រីខ្មែរម្នាក់ៗសុទ្ធតែងប់ងល់ជាមួយស្រីយួនរហូតយួនអូសទាញបង្វិលនយោបាយស្រេចតែនឹងក្បាលចិត្តល្បិចយកស្រីតាក់ស្នែយកស្រាតាក់ចិត្តនេះគឺជាល្បិចសកលមួយដែលតាំងពីសម័យបុរាណមកប្រទេសណាអ្នកដឹកនាំណានិងកុលសម្ព័ន្ធមួយណាក៏តែងតែប្រើល្បិចនេះដែរហើយពីមួយជំនាន់ទៅមួយជំនាន់ល្បិចនេះនៅតែមានប្រសិទ្ធភាពស្ទើរនៅគ្រប់សម័យកាលស្រីយួនគេប្រើខ្លួនប្រាណដើម្បីជាតិនិងទឹកដីតែស្រីខ្មែរទុកខ្លួនប្រាណដើម្បីស្វាមីស្រីខ្មែរចេះបិតស្រាតែមិនចេះបញ្ចុកស្រាទេស្រីខ្មែរចេះធ្វើម្ហូបតែមិនចេះបញ្ចុកម្ហូបទេស្រីខ្មែររៀបការធ្វើជាប្រពន្ធស្របច្បាប់តែខ្មាស់អៀនមិនចេះធ្វើកាយវិការជាប្រពន្ធទេហើយបើស្ត្រីខ្មែរមានឱកាសខ្លាយជាលោកស្រីលោកជំទាវឬជាអគ្គមហេសីនោះស្ត្រីខ្មែរមិនចេះប្រើអំណាចឬតួនាទីដើម្បីអូសទាញពង្វក់ចិត្តប្តីដោយស្រីយួនពង្វក់ប្តីទេចំណែកស្រីយួនមានលក្ខណៈ3ជាសំខាន់
ដែលស្ត្រីខ្មែរមិនចាប់អារម្មណ៍ឬដោយការអៀនខ្មាស់មិនហ៊ានធ្វើនោះគឺស្រីយួនហ៊ានធ្វើនិងហ៊ានបញ្ចេញដោយមិនលាក់លៀមនិងមិនមានការអៀនខ្មាស់ទេកាយវិការនៃលក្ខណៈទាំង3នោះគឺ1កាយវិការបង្ហាញការស្រឡាញ់ជាសាធារណៈនៅចំពោះមុខភ្ញៀវក្នុងពិធីនិងនៅចំពោះមុខមិត្តភ័ក្តិបងប្អូននិងឬក្នុងកម្មវិធីនៃរាត្រីសមោសស្ត្រីខ្មែរមានលក្ខណៈអឹមអៀនច្រើនមិនហ៊ានបញ្ចេញកាយវិការស្រឡាញ់ពិតប្រាកដរបស់ខ្លួនចំពោះស្វាមីទេព្រោះតែខ្លាចគេនិយាយដើមឬខ្លាចគេចោទប្រកាន់ថាជានារីមិនគ្រប់លក្ខណ៍និងឬក៏ខ្លាចគេដៀលខ្លួនថាជាស្ត្រីផ្កាមាសដែលមានចរិតជាស្រីយូនីតែចំណុចនេះស្រីយួនមិនគិតដូចស្រីខ្មែរទេស្រីយួនមិនមានការអៀតខ្មាស់ច្រើនទេពោលគឺស្រីយួនតែងតែចង់បង្ហាញភាពជាកម្មសិទ្ធិលើរបស់ដែលនៅក្នុងដៃរបស់គេនឹងមិនអនុញ្ញាតឲ្យអ្នកជុំវិញខ្លួនគិតថាមានឱកាសដណ្ដើមយកពីដៃគេឡើយស្រីយួនហ៊ានអោបថើបប្តីនៅចំពោះមុខជាសាធារណជនហ៊ានបញ្ចេញភាពសិចស៊ីនិងរឹតតែហ៊ានអង្គុយច្រកគៀវពីលើផ្លូវប្តីដោយមិនអៀនខ្មាស់2ជាចុងភៅដល់ចំណានពេលដាំស្លថ្វីត្បិតតែស្ត្រីខ្មែររៀនវិជ្ជាមេផ្ទះប្រពៃណីតម្រូវឲ្យស្ត្រីចេះដាំស្លតែនេះជាទម្លាប់រស់នៅរបស់ប្រជាពលរដ្ឋសាមញ្ញក្នុងភូមិនីតំបន់ស្រុកខ្សែចំការជនបទតែប៉ុណ្ណោះស្ត្រីខ្មែរនៅជនបទគឺពិតជាចំណានខាងដាំស្លនិងរៀបចំម្ហូបអាហារសម្រាប់ប្តីមែនតែកូនស្រីខ្មែរដែលមានឋានៈភាគច្រើនកុំថាត្រឹមដាំស្លសំបីតែឈ្មោះបន្លែនិងប្រភេទត្រីក៏មិនស្គាល់ផងម្យ៉ាងវិញទៀតស្ត្រីខ្មែរដែលមានសំណាងខ្លាញ់ខ្លួនទៅជាលោកស្រីឬលោកជំទាវនោះគឺពិតជាមិនចង់វិលត្រឡប់ទៅកាន់ចង្ក្រានបាយធ្វើម្ហូបចំណីទេតែបែរជាមានទម្លាប់រៀបចំខ្លួនធ្វើជាចៅហ្វាយស្រីនិងផ្ដល់កិច្ចការដាំស្លនេះឲ្យទៅអ្នកបម្រើឬអ្នកជំនិតទទួលខុសត្រូវវិញ